លោកស្រីម៉ៅចំណានភរិយាលោកគិតម៉េងនឹងជាអតីតសិល្បៈការិនីបានជាប់ឆ្នោតជាប្រធានសមាគមសិល្បករខ្មែរសម្រាប់អាណត្តិទី6ដោយទទួលបានសម្លេងគាំទ្រចំនួន527សម្លេងលើ600សម្លេងនៅក្នុងការបោះឆ្នោតនាថ្ងៃទី2ខែឧសភាឆ្នាំ2024នេះលទ្ធផលនេះបានបញ្ជាក់ថាលោកស្រីម៉ៅចំណានបានឈ្នះដាច់ឆ្ងាយពីគូប្រជែងចំនួន2នាក់គឺលោកគួយខៃវិននិងលោកផាត់ដារ៉ារ័ត្នលោកសុសម៉ាចកូនប្រុសតារាចម្រៀងខ្មែរអ៊ីស្លាមដ៏ល្បីល្បាញពីសង្គមចាស់លោកសុសម៉ាន់និងជាអតីតប្រធានសមាគមសិល្បករខ្មែរចំនួន2អាណត្តិបានគាំទ្រយ៉ាងពេញទំហឹងចំពោះការជាប់ឆ្នោតរបស់លោកស្រីម៉ៅចំណានលោកសុសម៉ាចបានបង្ហាញជំហរនេះប្រាប់វិទ្យុបារាំងអន្តរជាតិសិល្បករ600រូបបានចូលរួមបោះឆ្នោតនោះផ្ដល់នៅសម្លេងឲ្យគាត់527សម្លេងមានន័យថាវាពិសេសវិសាលបំផុតសម្រាប់គាត់មានន័យថាផ្ដល់នៅទំនុកចិត្តផ្ដល់នូវភាពកក់ក្ដៅផ្ដល់នៅកិត្តិយសធំធេងដល់គាត់ហើយនឹងសង្ឃឹមថាគាត់នឹងធ្វើអ្វីៗទាំងអស់គ្រប់បែបយ៉ាងដើម្បីជួយដល់សិល្បករក៏ដូចជាការជួយជ្រោមជ្រែងសមាគមសិល្បៈក៏ដូចជាជួយនៅក្នុងវិស័យសិល្បៈយើងឲ្យមានការរីកចម្រើនតាមលោកសុម៉ាចលោកស្រីម៉ៅចំណានមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ពលទាំងធនធានរូបសម្បត្តិនិងចំណេះដឹងកត្តាទាំងអស់នេះត្រូវបានលោកសុម៉ាចដាក់ក្តីរំពឹងថាភរិយាប្រធានសភាពាណិជ្ជកម្មកម្ពុជាលោកស្រីម៉ៅចំណានជួយដឹកនាំសមាគមសិល្បករខ្មែរឲ្យមានភាពរីកចម្រើនទៅមុខវិញ ពីធនធានគាត់មាននិយាយពីលក្ខណៈសម្បត្តិក៏គាត់មានបញ្ហារឿងអាស្រូវក៏គាត់គ្មានហើយបើនិយាយពីឆន្ទៈមនសិការរបស់គាត់នៅពេលដែលគាត់បានឡើងនិយាយគាត់បង្ហាញពីមានន័យថាមនុស្សមានចំណេះដឹងមានភាពវៃឆ្លាតហើយគាត់មានទឹកចិត្តវិស័យសិល្បៈពិតមែនគាត់ចាក់ចេញឆ្ងាយពីវិស័យសិល្បៈតែគាត់នៅតែមានទឹកចិត្តរហូតដល់គាត់វិលមកកាន់ធ្វើជាប្រធានដូច្នេះខ្ញុំមើលឃើញលក្ខណៈសម្បត្តិនេះខ្ញុំតាមដានតាំងពីពាក្យពេចន៍នៃការឡើងនៃថ្លែងសន្ទរកថាការនិយាយឧទ្ទិសនាមក៏ដូចជាការឡើងធ្វើការសិក្សាប្រណិប័តសង្ឃឹមថាប្រធានថ្មីក្នុងអាណត្តិថ្មីអាណត្តិទី6នេះគាត់នឹងយកនូវបទពិសោធន៍ដែលពួកយើងប្រធានទី1ទី2ទី3ទី4ដូចជាទី5ហ្នឹងយកដើម្បីជាការបទពិសោធន៍ដើម្បីជាបទពិសោធន៍មួយដើម្បីដោះស្រាយព្រោះថាពួកខ្ញុំក្នុងអាណត្តិទី1ទី2ទី3ទី4ទី5ក៏ជាអ្នកបានត្រួសត្រាយផ្លូវហើយ